និយាយពីភាពសប្បាយរីករាយនៅក្នុងកម្មវិធីផ្សេងៗឧបករណ៍រំពងសំឡេងវាគឺជាផ្នែកមួយដ៏សំខាន់ដែលជួយដល់កម្មវិធីរបស់យើងទាំងអស់គ្នាកាន់តែមានភាពសប្បាយរីករាយមួយកម្រិតទៀតផងដែរសួស្តីអ្នកទាំងអស់គ្នានេះគឺជា Bass Speaker ចល័ត model NS-6200 របស់ក្រុមហ៊ុន New Star ដែលវាអាចធ្វើការចល័តបានយ៉ាងងាយស្រួលពីមួយកន្លែងទៅមួយកន្លែងទៀតហើយវាមានទំហំបាសរបស់វាទំហំ4តឹកមានសមត្ថភាពខ្ពស់មានសំឡេងបាសខ្លាំងបើទោះជាយើងធ្វើការបើកសំឡេងរបស់វាដល់កប់ក៏ដោយក៏វាសឹងតែមិនញ័រខ្លួនរបស់វានោះទេហើយចំណែកឯសំឡេងរបស់វាមានកម្លាំងដល់ទៅកម្រិត600វ៉ាត់ឯណោះថ្ងៃនេះផងដែរខ្ញុំសូមណែនាំពីប្រភេទ Bass Speaker ចល័តមួយនេះជូនដល់អ្នកទាំងអស់គ្នាដែលមានតម្រូវការនិងកំពុងស្វែងរកនៅប្រភេទ Bass Speaker ដែលមានគុណភាពខ្ពស់និងធន់នឹងការប្រើប្រាស់ប្រចាំថ្ងៃជាដំបូងខ្ញុំនឹងទៅនិយាយពីរូបរាងនិងផ្នែកផ្សេងៗមួយចំនួនរបស់វាជាមុនសិនជូនដល់អ្នកទាំងអស់គ្នាសម្រាប់ Bass NS-6200 មួយនេះវាមានរូបរាងជាប្រភេទ Portable Speaker ដែលមានភ្ជាប់មកជាមួយនឹងប៉ុងស្របជុំវិញបាសរបស់វានៅផ្នែកខាងក្នុងដែលវាជួយឲ្យសំឡេងរបស់វាបញ្ចេញចេញមកកាន់តែមានភាពពិរោះនិងកាន់តែលឺងំបន្ថែមមួយកម្រិតទៀតផងដែរបើទោះជាលោកអ្នកទាំងអស់គ្នាធ្វើការបើកសំឡេងរបស់វាដល់កប់ក៏ដោយហើយវាក៏បានរចនាមកជាមួយនឹងកន្លាក់ដៃចំនួន3សម្រាប់លើកទុកដាក់ដែលកន្លាក់ដៃ2វាស្ថិតនៅផ្នែកទាំងសងខាងនៃទូខ្លួនរបស់វានិងមួយទៀតស្ថិតនៅផ្នែកខាងក្រោយនៃទូខ្លួនរបស់វានៅផ្នែកខាងលើចំណែកនៅផ្នែកខាងលើនៃបាសមួយនេះវាបានបញ្ជាក់នៅស្លាកសញ្ញា logo របស់ក្រុមហ៊ុន New Star បែបផុសដែលបង្ហាញពីផលិតផល original របស់ក្រុមហ៊ុន New Star ដោយផ្ទាល់ផងដែររីឯផ្នែកខាងក្រោមនៃបាសមួយនេះវាបានបំពាក់មកជាមួយនឹងកង់ចំនួន4គ្រាប់ដែលអាចបង្វិលបត់បែនបាន360ដឺក្រេដែលវាងាយស្រួលឲ្យយើងធ្វើការផ្លាស់ប្ដូរទីតាំងទៅតាមការចាំបាច់របស់យើងទាំងអស់គ្នាហើយវាក៏បានភ្ជាប់មកជាមួយនឹងគន្លឹះចំនួន2ផងដែរសម្រាប់នៅផ្នែកខាងមុខវាក៏បានរចនាម៉ូដសំឡាញ់ការពារទៅលើឧបករណ៍បញ្ចេញសំឡេងរបស់វាបានយ៉ាងរឹងមាំនិងមានភាពទាក់ទាញថែមនឹងអមមកជាមួយនឹងស្លាកសញ្ញា logo ដ៏ទូចមួយស្ថិតនៅផ្នែកខាងក្រោមមួយទៀតផងដែរនៅផ្នែកខាងក្រោយនេះវាជាកន្លែងសម្រាប់ធ្វើការសេរីទៅលើមុខងារផ្សេងៗរបស់វាដែលបែងចែកទៅតាមលក្ខខណ្ឌក្នុងការប្រើប្រាស់របស់យើងទាំងអស់គ្នាអូខេយើងមកនិយាយពីមុខងាររបស់វាវិញ Bass Speaker មួយនេះវាប្រើប្រាស់ដោយកម្លាំងភ្លើងដែលបែងចែកជា2ជម្រើសឲ្យយើងធ្វើការជ្រើសរើសដែលយើងអាចធ្វើការប្រើប្រាស់វាដោយប្រើប្រាស់នៅថាមពល AC ដោយផ្ទាល់ក៏បានឬក៏អាចធ្វើការប្រើប្រាស់វាដោយថាមពល DC ក៏បានដោយវាមានកម្លាំងភ្លើងរហូតដល់ទៅ12000វ៉ាត់ឯណោះហើយវាអាចធ្វើការទ្រទ្រង់ក្នុងការប្រើប្រាស់របស់លោកអ្នកបានរយៈពេលដល់ទៅ10ម៉ោងឯណោះរីឯមុខងាររបស់វាវិញយើងអាចធ្វើការប្រើប្រាស់បានជាច្រើនជម្រើសទៅតាមការចង់បានរបស់លោកអ្នកទាំងអស់គ្នាដូចជាការស្ដាប់វិទ្យុការតភ្ជាប់ទៅកាន់ឧបករណ៍ Bluetooth ផ្សេងៗការតភ្ជាប់ជាមួយនឹង Flash USB ដែលជាប្រភេទ C ដែលបានភ្ជាប់មកជាមួយឬតាម ROM Memory Card ដែលជាប្រភេទ Micro USB ឬលោកអ្នកទាំងអស់គ្នាក៏អាចធ្វើការតភ្ជាប់វាទៅកាន់ឧបករណ៍អេឡិចត្រូនិកផ្សេងៗដូចជា Touch Karaoke របស់ក្រុមហ៊ុន New Star ជាដើមឬក៏អាចតភ្ជាប់សំឡេងបាសដទៃមកកាន់វាក៏បានដែរដោយគ្រាន់តែធ្វើការតភ្ជាប់វាតាមរយៈ Run Audio Output របស់វាឬក៏ Input របស់វាដែលបានភ្ជាប់មកជាមួយនៅលើផ្នែកខាងក្រោយនេះឬលោកអ្នកក៏អាចធ្វើការតភ្ជាប់សំឡេងហ្គីតារបស់លោកអ្នកមកកាន់បាសមួយនេះបានផងដែរនិងអាចធ្វើការសេរីទៅលើសំឡេងរបស់វាបានជាច្រើនដូចជាសំឡេងបាសសំឡេង Echo ហើយវាក៏បានភ្ជាប់មកជាមួយនឹង Microphone ចំនួន2បន្ថែមផងដែរដែលជាប្រភេទ Microphone VIP អាចចាប់សំឡេងបានរយៈចម្ងាយរហូតដល់ទៅ100ម៉ែត្រឯណោះសម្រាប់ Bass Speaker មួយនេះយើងក៏អាចធ្វើការបញ្ជាវាតាមរយៈ Remote Control របស់វាដែលបានភ្ជាប់មកជាមួយទៀតផងអូខេសរុបមកសម្រាប់ Bass Speaker មួយនេះវាពិតជាសមល្មមឲ្យអ្នកទាំងអស់គ្នាយកទៅប្រើប្រាស់និងកម្សាន្តជាមួយវាបានយ៉ាងស័ក្តិសមដូចជាការជួបជុំជាមួយបងប្អូនគ្រួសារមិត្តភ័ក្តិនិងការធ្វើដំណើរផ្សេងៗទៅកាន់ទីជិតឆ្ងាយនានាថែមនឹងងាយស្រួលមិនពិបាកទុកដាក់និងជួយដល់កម្មវិធីរបស់លោកអ្នកទាំងអស់គ្នាឲ្យកាន់តែមានភាពសប្បាយរីករាយនិងកាន់តែមានភាពស្និទ្ធស្នាលបន្ថែមមួយកម្រិតទៀតផងដែរហើយអ្វីទាំងអស់ដែលខ្ញុំបានធ្វើបទបង្ហាញនៅខាងលើនេះវាគ្រាន់តែជាចំណុចផ្សេងៗនិងមុខងារមួយចំនួនតែប៉ុណ្ណោះតែប្រសិនបើលោកអ្នកទាំងអស់គ្នាចង់ដឹងកាន់តែច្បាស់ឬចង់ជឿនៅប្រភេទបាសមួយនេះលោកអ្នកទាំងអស់គ្នាអាចធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន New Star ដោយផ្ទាល់ក៏បានឬអាចធ្វើដំណើរទៅកាន់ showroom ដោយផ្ទាល់ក៏បានហើយខ្ញុំនឹងដាក់លេខទំនាក់ទំនងនៅខាងក្រោមវីដេអូមួយនេះជាចុងក្រោយខ្ញុំបានបារ៉ាជួបគ្នានៅវីដេអូបន្ទាប់